ហើយយើងសង្គមមកប្រសិទ្ធភាពវិញអញ្ចឹងជីវិតនោះក៏យកបល័យមកដើម្បីឲ្យការប្រើប្រាស់នោះគឺនិយាយស្រួលហើយយើងម្នាក់ៗជាប្រជាជនខ្មែរយើងលើសឹងតែសុំតជាហើយហើយចាណាតែយើងលើជីវិតយើងក៏យល់នៃសេចក្តីរបស់វាដែរអញ្ចឹងជីវិតបកប្រែមកតាមវចនានុក្រមជួនណាបកប្រែជាភាសាខ្មែរយើងថាការរស់នៅរបស់សត្វបាទការរស់នៅរបស់សត្វហ្នឹងបានដល់បួនអរិយបទសំខាន់ៗគឺមួយគឺដើរទេធោអង្គុយ អញ្ចឹងកាលណាយើងមានសកម្មភាពទាំងបួននេះហើយមានបង្ហើមចេញនឹងក្នុងចូលអានឹងហើយបញ្ជាក់ថាមនុស្សមានជីវិតបាទមានជីវិតហើយជីវិតហ្នឹងវាជាទាំងអស់គ្នាធ្លាប់ឮពាក្យថានាមធម៌ហើយនឹងរូបធម៌ទេបាទបាទនាមធម៌បានន័យថាជាធម្មជាតិដែលយើងមិនអាចកាន់បានប៉ះបានដែលយើងមិនអាចមើលឃើញដល់ចក្រភព ហើយនោះក៏ធម៌គឺជាធម្មជាតិដែលអាចនិយាយយើងអាចមើលឃើញកម្មបានស្ទេបានបាទនៅខាងក្រៅបើគេបោះសម្បុកពីបោះយ៉ាងនេះគេថាមានមធ្យមគឺបើនិយាយទៅបើយើងយកកម្មណាទៅធម៌យកអ្វីទៅធម៌ទៅជាវិធីអញ្ចឹងគេហៅថារូបធម៌បើធម៌របស់គាត់គេបោះថាជារូបទៅមានមធ្យមដូចជីវិតរូបវិញ្ញាណរបស់អរគុណចិត្តគឺជានាមមធ្យមបានតែយើងមើលឃើញទេហើយនាមមធ្យមរបស់គាត់គឺមានលក្ខណៈមានមធ្យមមានអត្ថន័យបាទជីវិតហ្នឹងគឺ មាននរណាម្នាក់អាចកាត់ថ្លៃបានទេគ្មាននរណាម្នាក់អាចសំណោះតម្លៃបានទេសូម្បីតែមនុស្សក៏ដោយសត្វដែលឋានក៏ដោយគឺតែនិយាយថាជីវិតរបស់ខ្លួនមានតម្លៃខ្លួនពេកយើងមើលសត្វអាស្រ័យនៅពេលដែលព្រៀងតាមតម្លៃខំហើកិច្ចណាទោះបីជាជួបកម្មាក៏ដោយកាត់វាកាត់បន្តមនុស្សជាតិទាំងអស់ខំកិច្ចពីព្រៀងដោយហេតុថាជីវិតរបស់ខ្លួនមានតម្លៃគឺមិនចង់ឲ្យមិនបានចង់ឲ្យខ្លួនរបស់ខ្លួននោះគឺ ត្រូវព្រួយរបស់ព្រៀមគឺចង់ការពារជីវិតរបស់ខ្លួនមនុស្សយើងបើគ្នាតាំងពីយើងកើតមកពីពូកម្ដាយមកយើងខិតខំបាទខិតខំទីមួយគឺយើងរៀនសូត្រក្រេតជួយយកចំណេះដឹងផ្សេងៗធ្វើការងារបម្រើសង្គមហើយយើងក៏កសាងជីវិតធម៌នេះកសាងអាជីវកម្មនេះដើម្បីបញ្ឆាំងទៅនឹងគ្រោះថ្នាក់ធម្មជាតិផ្សេងៗទាំងអស់ដើម្បីបញ្ឆាំងទៅនឹងគ្រោះថ្នាក់ធម្មជាតិផ្សេងៗធ្វើយ៉ាងណាដើម្បីធានាឲ្យជីវិតរបស់ខ្លួននោះគឺគង់វង្សម
ឡើងតម្លៃចុះទៅតាមយុគសម័យកាលសម័យ iPhone ឡើងថ្លៃសម័យ Android ពេលអីចុះពេលឡើងថ្លៃប៉ុន្តែជីវិតបងនោះយើងគឺមិនមានថ្ងៃចុះថ្លៃទេមានតែថ្ងៃឡើងថ្លៃឡើងរហូតចឹងហើយបានពាក្យសម្បត្តិសម្ពុទ្ធនៃយើងគឺត្រង់បានត្រាស់សម្ដែងនៅក្នុងនិច្ចសិលទី5គឺនិច្ចសិលទី1គឺបានអធិប្បាយថានេះមានន័យថាត្រូវជៀសវាងការបៀតបៀនជីវិតអ្នកដទៃអញ្ចឹងដោយសារតែព្រះអង្គគាត់ថាជីវិតនេះគឺមានតម្លៃលើសលប់លើសអ្វីទាំងអស់បាទហើយខ្ញុំចង់បន្ថែមទៀតអាហាររបស់ជីវិតដំបូងគឺអីគេនៅវិទ្យាទៅនឹងបញ្ហាជីវិតអាហារដំបូងរបស់ជីវិតគឺអីគឺពោះក្លៀមបានន័យថាយើងខំធ្វើអ្វីៗគ្រប់យ៉ាងគឺដើម្បីរកចំណូលទៅនឹងដើម្បីដំបូងគឺចង្អែតប្រទេសរបស់យើងអញ្ចឹងហើយបានប្រពន្ធគាត់ថាម៉េចថាសັບពេសតាអាហារតិតិកាអញ្ចឹងមានថាជីវិតសំឡងទាំងអស់គឺត្រូវការអាហារជានិច្ចបាទអញ្ចឹងហើយមានបញ្ហាអីផ្សេងៗទៀតដែលយើងត្រូវដោះស្រាយហ្នឹងហើយខ្ញុំនឹងជម្រាបជូន4បន្ថែមទៀតថាជីវិតមានប្រមាណប្រភេទជីវិតមាន4ប្រភេទបាទប្រភេទទី1យើងសម័យមើលដើមឈើឆាប់យល់បាទវាមួយឈ្មោះថាក្រមឈើក្រមឈើនៅខាងក្រៅមួយទៀតគឺជីវិតបែបជាសំបកឈើមួយទៀតជីវិតបែបជាស្រាយឈើមួយទៀតជីវិតបែបជាក្លំឈើអញ្ចឹងស្រាយក្រមឈើខាងក្រៅហ្នឹងជីវិតដំណាក់កាលទី1នេះគឺយើងឃើញហើយមានអ្នកខ្លះជាសមោជាអ្នកសំទានពេលលោកអញ្ចឹងក៏មានកិត្តសម្រាប់នៅអាសយ័តទៀតរបស់គេហើយជីវិតហ្នឹងគឺថាខ້ອຍខ្លួនណាស់ចាប់តាំងស្លាប់កណ្ដាលយើងនៅពេលណាដោយងាយបាទហើយរបស់គ្នាណាជាបាលចាប់អង្គពីគាត់ដែរជីវិតពាក្យថាជីវិតធំធៀបទូរគាត់ដូចនឹងក្នុងសុខហ្នឹងបាទទី2គឺជីវិតជាសំហកឈើជីវិតជាសំហកឈើមានន័យថាគាត់មានដំណោមានគេហៅថាសេនាសនៈបច្ចេកនេះមានអាហារមានអីដូចគ្នាដែរក៏ប៉ុន្តែមិនមែនជាទីគប់ចិត្តទេឧទាហរណ៍ទៅផ្ទះរបស់គាត់ហ្នឹងគឺតំបូលប្រក់ស្លឹកធ្លុះធ្លាយអីអីហ្នឹងយើងនិយាយសាមញ្ញថាខ្យល់បក់ដួលអីចឹងណាហើយសម្ភារៈរបស់គាត់ក៏និយាយរយ៉ៃមិនគួរជាទីគប់ប្រសើរអញ្ចឹងអាហ្នឹងគឺថាជីវិតបែបសមោះឈើមួយទៀតជីវិតបែបស្រ័យឈើជីវិតបែបស្រ័យឈើបើយើងបកស្រ័យតាមទ្រឹស្ដី business វាគឺជាមនុស្សដែលក្នុងឋានៈកណ្ដាលមិនមានអ្នកមានក៏ប៉ុន្តែមិនមានអ្នកក្រទេបើនិយាយថាគិតមានគិតមាន
អ្វីៗគ្រប់យ៉ាងដូចគឺមានម៉ាមានទ្រព្យសម្បត្តិអីអីស្ដុកស្ដង់ក៏ប៉ុន្តែអ្វីដែលគិតខ្វះគឺគិតខ្វះអាសេចក្តីសុខបាទគិតខ្វះសេចក្តីសុខក្នុងចិត្តអ្នកខ្លះគឺមានទ្រព្យសម្បត្តិមានទ្រព្យធនមានគ្រប់គ្រាន់ក៏ប៉ុន្តែសេចក្តីសុខក្នុងចិត្តគឺមិនអាចរកបានសុភមង្គលពិតប្រកបមកគាត់អ្វីទោះជាសេចក្តីស្ងប់ក្នុងចិត្តក្នុងចិត្តក៏អត់មានទេរីឯជីវិតចុងក្រោយគឺខ្លឹមខ្លឹមជីវិតហ្នឹងគឺមានន័យថាគិតសុខទាំងក្នុងកាយគិតសុខទាំងក្នុងចិត្តគិតលេងចង្ការអ្វីអ្វីទាំងអស់ហើយគិតមានសុភមង្គលហើយយើងនិយាយដល់សុភមង្គលគឺឆាប់យល់គឺបានន័យថាមនុស្សនោះបុគ្គលនោះគឺដល់ដំណាក់កាលមួយដល់ជីវិតមួយរយៈពេលមួយដែលគិតមានសុភមង្គលពេញលេងហើយបាទសូមអរគុណប៉ុណ្ណឹងបាទ